បាទសូមជម្រាបសួរដល់មិត្តមិត្តដែលស្ដាប់ទាំងអស់ជាពិសេសមិត្តមិត្តដែលនៅស្ដាប់នៅការអត្ថបទចែករំលែកអំពីខ្ញុំបាទតាមរយៈបណ្ដាញ YouTube ថ្ងៃនេះខ្ញុំមានព័ត៌មានថ្មីមួយដើម្បីអានជូនអ្នកទាំងអស់គ្នាស្ដាប់ទាក់ទងនឹងសង្គមសិល្បៈថ្មីយើងគឺទាក់ទងនឹងអង្គសកុនកញ្ញាកាន់តែរងមន្ទិលសង្ស័យបន្ទាប់ពីឲ្យបងអូនស្រីបកស្រាយជំនួសជុំវិញដំណឹងជាប់ពាក្យជាមួយនឹងអង្គញាម្នាក់បាទចង់នឹងព័ត៌មានលម្អិតសូមអញ្ជើញស្ដាប់ទាំងអស់គ្នាដូចតទៅបន្ទាប់ពីមានការរសាយភីរឿងរ៉ាវរបស់តារាចម្រៀងស្រីប្រចាំប្រតិកម្មសម័យហោមមាសគឺកញ្ញាអូស្គុនកញ្ញាបានភ្ជាប់ពាក្យជាមួយនឹងប្អូនប្រុសថៅកែហងមាសរួចមកបានធ្វើឲ្យមហាជនមានចិត្តពុះកញ្ជ្រោលចង់ដឹងចង់តាមដានរឿងភាកដោយគ្រប់គ្នាទៅតឹងរងចាំការបកស្រាយពីកញ្ញាអូស្គុនកញ្ញាផ្ទាល់មាត់បើតាមការសង្កេតគេឃើញថាអូស្គុនកញ្ញាហាក់ដូចជាគ្មានប្រតិកម្មអ្វីសោះជាមួយនឹងរឿងរ៉ាវទាំងអស់នេះពលគឺមានភាពស្ងប់ស្ងាត់តែម្ដងដល់ថ្នាក់មិនលើកទូរស័ព្ទឬក៏ឲ្យបងប្អូនស្រីលើកជំនួសទៅវិញដែលបង្កឲ្យមហាជនមានការសង្ស័យកាន់តែខ្លាំងជាក់ស្ដែងបើតាមនារីម្នាក់ដែលអះអាងថាបងប្អូនស្រីរបស់អូស្គុនកញ្ញាបានចេញមុខមកបដិសេធជំនួសតារាល្បីរូបនេះថារឿងរ៉ាវដែលសារព័ត៌មានបានចុះផ្សាយនេះមិនមែនជារឿងពិតនោះទេវាគ្រាន់តែជាពាក្យចចាស់អារាមតែប៉ុណ្ណោះជាមួយនឹងចម្លើយយ៉ាងខ្លីនេះគឺហាក់មិនសូវទំនោរសោះព្រោះបើតាមការទំនាយពីអ្នករួមសិល្បៈជាមួយកញ្ញាថាវាជារឿងពិតដោយក្នុងនោះដែរនារីដែលជាប្អូនស្រីរបស់អូស្គុនកញ្ញាបានបន្តថាបងស្រីរបស់នាងមិនមែនដែរមិនដែរចាប់អារម្មណ៍នឹងព័ត៌មាននោះទេខណៈដែលចម្លើយនេះកាន់តែធ្វើឲ្យទស្សនិកជនមានការសង្ស័យច្រើនឡើងច្រើនឡើងព្រោះក្នុងនោះហាក់ដូចជាបង្កប់នៅអាកំបាំងយ៉ាងច្រើននៅខាងក្នុងនោះយ៉ាងណាមិញបើយើងតាមអតីតគូស្នេហ៍កញ្ញាអូស្គុនកញ្ញាគឺលោក Retty Donna បានទំនាយថាកញ្ញាពិតជាបានភ្ជាប់ពាក្យជាមួយនឹងប្អូនប្រុសថាកែហោមីសពិតមែនដោយបរិយវ័យ40ឆ្នាំរូបនោះបានទិញរថយន្តទំនើបឲ្យជាកាដូចំណងដៃទៅផងអ្វីដែលពិសេសនោះគឺដំណឹងរបស់កញ្ញាមិនត្រឹមតែជាកំឡោះចាស់នោះទេថែមទាំងមានមុខមាត់ការងារជាអង្គការទៀតផងយ៉ាងណាមិញទស្សនិកជនសង្ស័យថាកម្ពុជាតារាចម្រៀងដ៏ល្បីឈ្មោះប្រចាំប្រទេសកម្ពុជាគឺកញ្ញាអូស្ទុនកញ្ញានឹងចេញមុខបកស្រាយដោយផ្ទាល់ក្នុងពេលចាប់ឆាប់នេះដើម្បីឲ្យសាកសមទៅនឹងគេឈ្មោះដែលជាតារាចម្រៀងលំដាប់ប្រទេសដោយមិនគេចវេះធ្វើឲ្យមហាជនខកចិត្តចំពោះរឿងដែលទាក់ទងទៅនឹងអនាគតរបស់ខ្លួនទាំងអស់នេះឡើយបាទសូមអរគុណហើយបើចង់ដឹងព័ត៌មានលម្អិតបន្តទៀតនឹងរឿងភាពបន្តទៀតទាក់ទងនឹងកញ្ញាសុំកញ្ញាសូមអញ្ជើញតាមដានស្ដាប់នៅវីដេអូក្រោយរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា